មិនជឿអត់អោះដកដាក់ហូនេះពេញអូនដកវាលឹកដកដាក់នេះណាក៏រាប់វាមិញនេះយកយកនេះដកដាក់នេះកាន់នេះកាន់នេះទៅលត់មកនេះកាន់ថៃក្រោយបាទដល់នៅក្រោយនោះបានឡើងទៀតដល់បាត់ទៅទៅជាទឹកនេះយើងកាត់ភ្លើងឲ្យស្រួលស្រួលមិនទីហ្នឹងពីគេដកអស់ទៅបោះច្បាស់ណាស់បោះតាលីទៅគឿនបោះច្បាស់តាលីហ៎ដឹងដឹងនេះដល់ទៅទៅរបស់វាទៅចេញវាចេញមកដប់មកដើមមកលីបយកទៅកាត់ភ្លើងអស
នេះនេះកាន់នេះកាន់កាន់ក្រោយកាន់ក្រោយនេះត្រង់ដងមុនមិញហើយដងហ្នឹងកាត់ត្រង់មិញកើតនេះកាត់ត្រង់វានេះកាត់ដងត្រង់ជិះកំប៉ះវាកាត់ត្រង់ជិះកំប៉ះវាมันกําปีนเยอะอีกนี่ก็สบายเยอะបានហើយលពូតោះសិនកាន់នេះទៀតនេះអាកាន់តម្រង់យកកាន់ប្រឈរត្រង់តោះជួនលឹកគេកាប់សគីកាប់សម្រាប់ទុកគេកាប់សម្រាប់វាទុកណាthank you.
នេះមួយម៉ែអត់តែបានដងមិញហឺតែបានដងមិញដងមិញដងដងទុងលឹកដងទុងលឹកវាតែលឹកអឺចាំចាំចាំអឺចាប់ត្រីចាប់នេះចាប់នេះចាប់ត្រីអឺដងទៀតទៅដាក់កែទៅដិតដិតនោះឆ្លោជាទឹកតោះមកណា